បាទលោកស្វាគមន៍ជាថ្មីមកកាន់ឆ្នាំបាទជាខិតជំរាបបាទបើតើពីខាងអង្គរលេងរួយបាទស៊ីមរៀបប៉ះស៊ីមរៀបហើយបាទមានសេហានឡងវែងបាទលីហួរកំពុះបាំងហើយនឹងតង់វាសនាឆ្នាំខ្សាច់សុខខ្មែរបាទហើយនឹងប៉ះសេរមីរបស់គាត់ប៉ះសេរបាទហើយ4កន្លងគឺ4គីបគាត់ហើយបាទគឺទឹកស៊ីអង្គរមិញមកសើបាទបានជិត6លានបាទមានបន្ទាយឈើខកខំមកកណ្ដាលដីបាទអ៊ូសាន់គួយដមីហើយនឹងឌីងដងឆ្វេងបាទហើយនឹងបិចប៉ះសេរបាទគឺមានធំធំមកបាទគឺមានវ័យច្រើនមកគឺគេតាគឺនេះវ័យ2លានបាទមិនស្គាល់គឺនេះវ័យ2លានមកឡាស់វ័យចេញមកទេឈើបាទអូចាប់ដូចមួយបាទមកស្អាតណាស់បាទជាប់បាំងមួយទៀតអូចេញក្រៅបាទចូលបាទចូលចូលលីបាទចូលចូលអស់កំចូលមួយមកទស្សនាជាបន្តទៀតស្គីចេញវាសនាបាទទេស្រាលថៃដេញបាំងអត់ទាន់ទេបាទដេញបាំងអត់ទាន់ទេបាទបួនស្មនេះពេញសាច់រៀងខ្លួនហើយបាទពេញសាច់ហើយបាទសៃហានឡងវែងហ្មងបាទហើយវាស្នាទៀតបាទស្វីមិនទេឈើបាទមិញស៊ីស្វីច្រើនបាទដាក់អង្គរិតលំបើលីហួរចាប់ដួលសល់បាំងមួយសល់ស្មាត់មួយវៃយកមុំកែងបាទដកបាំងសៃហាវៃហើយបាទសៃហាល្អដែរបាទអត់ទាំងនឹងបន្ទុកមកនេះបងប្អូនអត់ទាំងនឹងអត់អឺស៊ីមកគ្រាប់ទៀតបាទស៊ីមកគ្រាប់ទៀតបាទវាស្មាបាទពងមកតណ្ដឹងឯមើលអូចូលឆ្នាក់តង់វាស្មាប៉ើងទៅដល់ក្រៅបាទអូម៉ាយហ្គាត មកទីរៃចេញក្រៅចេញឆ្ងាយបងតែបលេទីស្មាបងចាប់ស្អាតណាស់បាទយីអើអត់ឆ្លងដូចគ្នាបាទអូបាទសងវិញបាទអត់ឆ្លងបាទអត់តែមិនឆោតឆោតការវាទេបកកើតបាទអត់ដឹងម៉ែប្រាំមកខាងមកតូនតូនឡើងអស់វាអូដល់កោបាទត្រាវវាខ្លីបាទអូនណាស់បាទមកទៀតបាទនោះនោះអាយយកបានចេញក្រៅបាទចេញក្រៅបាទអូដៃស្គួយបាទអាយស្គួយបាទអត់ដាស់បាទបែកទៅក្រៅមិនណាជួយទេបាទបែកឆ្ងាយបាទអ
mình là kè thế bà, mình là chui thế bà, mình tục thế bà, mình tục thế bà, prampi bà, prampi bà, mà bà, chồng mu, bằng đi, chua bằng đi, mình là chui thế bà, chui hạt tương thế bà. Pram mui ba, pram mui pi ba, pram mui pi ba. Terus naik jam tadi ba. Tiap play ba. Chạy anh cái áo, phía dưới hàn lông với anh ta dưới vào. Lẹ thầm mòn ra thì chạy anh mà. Ủa, lẹ lượng đập đập vào. Đó là thầm lẹ dưới. Ui lực đập đập thì chưa vậy chắc mà nó có thể chạm bán nữa xây ha mặt gì xui thế bà thọt tay ô vô bàn phía nào mặt sai phía dây hàn luôn với bà vô crap hot đinh đông bà quăng bay à thì chơi thì bà buông buôn mà buôn mà thì lúc này chúng ta vào thế lấy vào mọi thứ chưa bà tom li hu sài hàn long vinh băng pi chua bọt nhân tràn đã đã mười tiết bay lơ băng ọt xịt mà bay tiết bà cùi kè xa tiết bà bay chỗ thọ bay tức là phần tục hai bà phần tục hai bà phần tục hai bà quăng hai bà bật lên vào sao này chúng ta tiếp vào chạy cao bây giờ luôn bây mà จับสะอาดสี่ห้าใบบางตะกร้าว่ะแล้วพอก็โดนตัวเมาได้ป่ะโดนถนอมพิษนาได้สดป่ะโอ้โหสองตองเลยนะป่ะส่องตองนี่มันขนมปังมองดีแล้วปะจอมใส่ห้าสี่ดีช่วยดักบางออนลิงปะโย่กิสนาปะ
ទៅទស្សនាទៀតថៃបាទខ្លីខ្លីបាទខ្ញុំខ្ញុំនៅឈ្មោះហែកេតខ្ញុំកេតបងមានចានដល់កេតបន្តិចទៅដូចគេបាទពាក់ប្លេទៀតបាទចេញក្រៅបាទចេញក្រៅហើយបាទបន្ទុកហើយបាទបន្ទុកហើយបាទ5ទល់នឹង7បាទចេញពីវាសនាទៀតស្រាលស្រាលអឺអត់ស៊ីទេគោះប៉ែប៉ែអីគោះប៉ែអើចូលកញ្ញាវិញចូលស្នោទៀតប្លេលីហួរបាទប្លេលីហួរបាទនេះទស្សនាជំតោទៀតបាទស្រីជាងទីឈើបាទចុះចាញ់ក្រៅបាទមកកាន់ត្រូវចង់អាប់ហ្នឹងមែនបោះបាល់ទេបាទបោះល្អនឿនចាន់ដែរបងដូររូលហើយបាទមានតប៊ីមានស្ដាំបាទដាក់ស្វីសមិនបិចវិញអូស្វីសឆ្មាត់បិចម្ដងបាទចាញ់ក្រៅបាទលឺលឺបាទតាមមកបាំងអត់ទាន់ទេបាទអូល្អណាស់ត្រូវវាខ្លីពី5បាទនៅតែល្អបាទ7ដូបាទអត់ឆ្លងទេបាទពង6 7 6 7បាទអឺស៊ីស្វីមួយទៀតបាទ7ស្មា7ស្មា7ស្មាបាទនៅទស្សនាជីវិតបន្តទៀតបាទគេថាឈប់បាទគេថាឈប់យ៉ាអាយ៉ាអូយម៉ានស្មាចង់កិច្ចអត់ចង់ផុតទេបងមកទៀតអានទីឈើជាប់នឹង7បាទលោកដាល់អត់ស៊ីទេអូណាបងបុយពីលើបងប៉ះសៀតដល់លើអត់នឹងស្ទើស្ទើទៅសាហាវល្អដែរបងបុយពីលើបងទៅយ៉ាពីសាហាវបងអូស្មាបងមកមកអឺអមមានប៉ាសេបាទចប់អឺចាញ់ក្រៅពីវាស្មាបាទ
សែត្រង់ស៊ីហើយ8បាទ8ហើយបាទ8 7ឲ្យលេងដូលីងមួយសិនបាទដូលីងមួយសិនបាទទស្សនាជាបន្តទៀតបាទអត្តផលគឺ8 7បាទសុខស្បាយណាស់បាទចំបាទចូលឪពង10ហើយបាទ10ហើយបាទលុផែបាទ10ទៅនឹង9ចន្លោះ19 7ទៅទៀតបាទយោយប៉ាំងឆ្ងាយណាស់បាទទស្សនាជំតតទៀតបាទស្មាចូលស្នោអូស៊ីទេបាទឈុតស្វាញ់បូនលៀនឈុតដៃទៀតដីសតបាទសីជួបបាំងបាទបាទធំបាទធំអឺបាទអូណាស់បាទវិញដល់នេះបាទស្រួយស្រួយបាទអូយ៉ូចូលឆ្នាំមកទៅវិញអូយម៉ែលងណាបាទឡងទៅឡងមកបាទមកទៅវិស្នាអូត្រូវតាជាបាត់យោជាប់មុខអីអូអត់ទេចូលទ្រូងបាទចូលគេបាទកបិតកបិតបាទទៅវាចំវាស្នាចាប់ស្អាតណាស់បាទជាប់បាំងស្គួយបាទពងហើយបាទ10ហើយបាទ10ទន6អូនេះ10ទន7បាទ8បាទ18សំទោ18បាទច្រឡំ17ទៅទៀតបាទអូចាប់ឌូលចាប់ឌូលបែកបាំងទៅក្រៅអាយអូយងាប់ឆ្មាត់ហើយបាទងាប់ឆ្មាត់ហើយបាទប៉ាស៊ីបាទអូចូលខ្លាំងណាស់អូណាវាស្មាបាត់ឡនណាបាទពងហើយបាទ9 10ណាជាមតាទីបងអូយ៉ាយោចំបងមកស្មាជាមតាទីបងចំស្អាតបែកទៀតបងបាយបាំងសញ្ញាទៀតបាទបាយដូចគ្នាបាទអូបងអលីមអាយោយបងអូណាបងជក់ចិត្តពេកហើយបងអូកញ្ញាំព្រឹបបងខ្លីខ្លីពីសេះហាបងដល់កហើយបាទមុនធួនណាបាទ
ya. Tunggu nama. Oh yo, kong dah ya pak. Kalau bentuk batap muai pak, batap muai pak. Kalau terus naik bentar dia pak, batap muai bun pak. Tahu dia, oh semua nama. Baik, nak di chơi tu kau pak. Oh. Bang Li Hu à? Bay Li Hu à? Bay Đại Hu à? Buôn đập mui, đập mui buôn mà. Khô đầy. Kerja macam macam kaya. Tahu tak apa? Cain kera apa? Dapi apa? Dapi tu nang perempuan mah? Dapi perempuan mah? Kang nak stern, tiga stern bom pasir muka. สายตรองสี่ทีบาทร้อนนะบ่าดับใบให้บ่าดับใบให้บ่าดับใบให้บ่าจอมดีละ โอ้โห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 
ស៊ីមកដល់10បាទ10 13បាទ10ទៅ13បាទបែកបាំងលីហួរបាទអំលីហួរទៀតលៀនដៃសតបាទ14 14ទៅនឹង10បាទ14ទៅនឹង10បាទតែតាមលបឿននេះគេថាមកក្រឹបនេះគេថាកថាលបឿននេះចូលមកចូលបាទសិចហើយបាទសិចហើយបាទចេញជំនះគឺបាននៅខាងបន្ទាយឈើស្មាត់ពេជ្រឧសានគួយតរិញនេះដឹងមកលទ្ធផលគឺ15ទល់នឹង10បាទស៊ីអស់ហើយហ្នឹងទាំងអស់បាទ7សិចបាទគឺស៊ី7សិចហ្នឹងបាទអរគុណចំពោះការទស្សនាបាទ